អញមកដល់ណាំងអត់មែនគ្រូចាប់ណាល្អល្អអញត្រាំទៅហ្នឹងអញបានហើយហើយអើកូនយកមកណាយយកឡានឯងទៅមកអើថៃបិបាំងចុយលោចុយលោអាប៉ារ៉ាស្លោលោចិត្តខំអាទាំងតិចបាទថៃដែរបាទថៃទាំងតិចអត់ឯងស្លោនេះគេក្បងកុកអើទៅយកថៃនេះឲ្យខ្ញុំធ្វើការវះពោះប្លាក់មកខ្ញុំហមទៅណោះគួយចាក់បីអើចាក់អញហមទៅព្រោះអ៊ុំទៅអូទៀតអូណាទៀតទៅបានមកយកទៀតអូយ៉ាងតែនេះបាច់អូទៀតនោះវាថាពីណាវាបាច់អាតាពេងនេះអូយបាច់អរិញក្នុងនេះជួយងាប់ហើយចាប់មកថ្ងៃបានចៅត្រីក្រាញ់មួយនេះអូមើលអត់ឃើញណាខ្ញុំមើលខំអូអូមែនគ្រូចាប់ណាល្អល្អអញត្រាំទៅហ្នឹងអញស្មានគីឡូឯងពីខំពីខំគីឡូពីខំបានខំគីឡូជិញខំហ្នឹងទឹកបាក់មកវិញបាត់ហើយទឹកជូរទឹកជូរអាយភ្លៀងអត់ដល់អត់ភ្លៀងអាយអត់ដាក់បាយຕົງເອງຕົງອ້າຍຄືມື້ມາຊູອັນມັນຊັກດາຍ
ឯងក៏អាចជួយខ្ញុំដែរអញខ្មាស់ទៅជាចាប់ត្រីបានខ្អាវអត់អានណោអេអាយណោអេវិនតាណោអើក្តាមអីអើជុកក្រោះគេលេខក្តាមគេហៅយុក្រោះដល់អាយុក្រោះទុកណាហៅយុក្រោះប៉ិនទៀតគឺពេកហៅយុក្រោះខ្ញុំឡើងដាក់តែអញ្ជូកអីមិនសំរេចអត់មានឆ្ដៅមួយពីរសោះអាអេណោះកុំស្អីមកបាក់ឡើយតាមនោះទៀតបាក់កលអេអាកែលើងាយហ្នឹងឯងបើបើបោកមកកើតទៅណាជឿណោះហើយញ៉ាំជឿអត់ថៃណាស់ដៃយូអូនមកចាំតែចាំឡើងចាប់ដែរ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 មកទៅទៅដល់ហូតមកពួនហ្នឹងទៅដល់នេះមេកំភ្លៀងដាក់មកខាងណែនេះបាញ់ចៃគ្លៀងកុំស្អាតកុំទៅអង្គុយស៊ីអត់អាស្មាតតែឃើញមកតបានខាងហ្នឹងតែអូអាខាងក្រុងមានឃើញណែងោអញបាច់ឆ្នាំមុនសក្តារកឡាក់រងអានេះមុនពីពេត្រូណែពីថុក3ថុកនេះដាក់ហៀងអេវាហៃហៃយកដៃអញយ៉ាបងនឹងនេះមកចោលណាស់បងណាស់មិនណីមិនទៅណាបាទទៅនេះអញយកទាមកដាក់ឡើយអូទៅខៃមួយអញយកទាដាក់តែ2-3ដងទៀតបងណាស់បន្តិចចាំបងនេះមិនណាបាទនេះនៅលើកោនេះវាលើលើនេះមិនមែនទេមិនមែនហ្នឹងយ៉ានឹងអត់ចាប់ទៅធ្លាក់បាត់អូមីហេនេះទៅបលាញ់នេះមិនយើលើទៅទៅឡាតែអញហៃទៅបាយបាយមែនមែនវាហេអាយស្គូនេះទៅទៅទៅហើយថៃបោះអឺខំតិចយ៉ាមិនសឹកមួមកចាប់ថៃអឺមែនមកចាប់ថៃទេមកដឹកថៃទៅនេះអញ្ចឹងត្រូវការដឹកអស់ចាំដឹកទៅនេះអញ្ចឹងត្រូវការចាប់ថៃថៃប៉ាថៃផ្សេងប៉ាគួរមកថៃនេះអញស្មៃលើមើលជិះជួនតួអានហើយផែក្នុងជើងទៅហើយផែក្នុងហ៊ុន
ពីនេះនៅហុំហុំបើនេះមកហើយអញចូលចេញហើយសិនណាលោកប៉ះហីចេញញែកដូចឆែវៃទៅបងម៉ែបោះចំមកណែជួសឆ្នាំអញមួយហ៎ហាយកមកផងតែអញចេះជួសទៀតអញឲ្យទិញអញជួសអញហ៎មែនអត់យ៉ាហើយយ៉ាចូលញ៉ឹងចូលញ៉ឹងបាក់មិនលោមិញមកអស់លិចលោវិញហៅមិញលោអញបាច់បាច់ទៀតអូនមិញលោញ៉ឹងចូលមិញធម្មតានេះខ្លួនមិនតែគេមកលោប្រូអន្តមន្តោភ្លឹងពូយន់នឹងសោះភ្លឹងទឹកដាច់ដៃឈូទៅព្រៃយុបដែរមកតែចៃតែកាប់ឈើកាប់ឈើមួយទៅផ្ទះលេខក្រុមស្បែងពីរបីដើមអាយកោមានហ៊ុនយ៉ាដល់ត្រៃមានហ៊ុនថែមថៃហាត់ណាស់ដល់មកហាត់ណាស់ហ៎អីយ៉ាអត់មានច្បាស់សោះមកអញមកដល់ណាំងទឹកគេអត់ឯងទឹកឯងអើបែបឆេទេណាឆេទេណាហ្វាមកដាក់ឆេអីគេហ្នឹងអាតែឡើយហើយគ្នាមកដល់ដល់ឃើញមើលណាឡើយមនុស្សទេអីគេចោះណាឬអាមកមុខយ៉ាក់នេះហ៎អូភ្នែកយ៉ាងមើលឃើញណាស្ងៀមយកគេទៅយឺតតែជួយឲ្យភ្នែកងើបបាទអាគ្រឿងនឹងបំពេញនៅទីអត់មើលតោះនេះបាទឡើងយឺតអលីយើងអូនត្រៃណាតោះអញក៏ទៅហើយអាយើងមកខ្លួនឯងបងឯងស្អីឆេឆេគ្នាអត់ហ៊ានមើលអើធំចេះតែអាប់នៅទៅនោះតែយ៉ាប់ទៀតមុខចាំឯងមកតោះខ្លួនខ្លួនចេះស្អីឆេទេណាឆេនេះអានោះចេះស្អីគេឆេឆេហើយអើកូនយកមកម៉ែយ៉ាងណាគេធ្វើមកខោដូចស្អីយ៉ាងខោខោថា1 2 3លើមកកែងរកខួងអូនដល់ហើយបាទឯងដូចរឿងមួយទៀតរឿងមួយទៀតនិយាយតែน้องគេបាច់ថៃដល់ពេលបាច់ថៃអាចិតហ៊ីងៃនឹងអាតាក៏ជាអាយុក៏ជាតាគុកបាត់ទៅដល់តាឡាអាចាំអាយុអាទៅដល់ចាំយីអូយីនោះហុញមកនេះវិញមកគាត់ហុញមកអាតាគ្រុញទៅគ្រុញទៅហុញមកលើបង្កាច់ទៅទឹកតាតាមកពឹកឯងអាថេងអត់បានដល់ពេលដឹងខ្លួនហត់រៀងខ្លួនអង្គុយមើលមក
ចូលសែនមើលអញទៅដាក់ចំណងឯងដាក់ចងកលឿនម៉េចណាតបាយណាទៀតអូអូយគេអូកាច់ហ៎អូកៅអូកៅThank you.